นี่ยมมาชุบโอนចិនសវណ្ណមើលគាត់អត់មានម្ដាយឪពុកនៅមួយឯងគាត់រស់នៅជាមួយជីដូនចាស់នារីហើយរស់នៅជាមួយបងប្អូនសាច់ញាតិជាអ្នកជួយមើលថែគាត់ឥឡូវខ្ញុំសួរគាត់អូនឈ្មោះអីអូនឈ្មោះយេសវណ្ណមើលគាត់កុយសុបួរបាត់យើងអូនអាយុប៉ុន្មានអូនអាយុ7ឆ្នាំ7ឆ្នាំរស់នៅមួយណាគេខ្លះនៅមួយជីដូននៅជាមួយបងប្អូនសាច់ញាតិជួយមើលថែអូនទៅរៀនអត់រងថ្ងៃទៅរៀនពីថ្ងៃណាដល់ថ្ងៃណារៀនពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍មកទៅរៀនវិញអូនធ្វើគេខ្លះអូនធ្វើកិច្ចការផ្ទះអូនចូលចិត្តរៀនអត់ចូលចិត្តរៀនជាប់លេខម៉ានរៀនជាប់លេខ2រៀនថ្នាក់ទីម៉ានរៀនថ្នាក់ទី2តើអ្វីដែលធ្វើឲ្យអូនពិបាកក្នុងការរៀនតើអូនពិបាកក្នុងការរៀនមានបញ្ហាអ្វីខ្លះបញ្ហាខ្វះខាតអ្វីខ្លះដែលធ្វើឲ្យអូនពិបាករៀនអូនខ្វះខាតអីគេសភៅប៊ិចខ្មៅដៃកង់អត់មានកង់ជិះទៅរៀនទេដោយសារតែអូននៅជាមួយជីដូនហើយនៅជាមួយបងប្អូនសាច់ញាតិជាអ្នកជួយមើលថែរក្សាអត់មានម្ដាយឪពុកជួយមើលថែរក្សាទេដូច្នេះអូនអត់មានអីសម្រាប់គត់គង់ការសិក្សាទេធំឡើងអូនចង់ធ្វើអីគេអូនចង់ធ្វើពេទ្យនៅពេលអូនទទួលជំនួយហ្នឹងតើអូនយកជំនួយហ្នឹងយកទៅធ្វើគេខ្លះយកទៅរៀនហើយយកទៅធ្វើគេទៀតសរសេរទិញសម្ភារៈសិក្សាទិញកង់ជិះទៅរៀនតើអូនដែលទទួលជំនួយពីអង្គការផ្សេងទៀតអត់ដែលទេអូនសង្ឃឹមថាជំនួយនឹងជួយអូនឲ្យធ្វើគេទៀតជួយអូនឲ្យខំប្រឹងរៀនហើយធ្វើគេទៀតខំរៀនសូត្រយកថវិកាយកទៅពុតគង់អូនភាសាអូនអត់មានលទ្ធភាពរៀនទេអូនអត់មានម្ដាយឪពុកនៅជាមួយទេនៅជាមួយយាយនៅជាមួយជីដូនគាត់ខំជួយចិញ្ចឹមបែកបាច់ថែរក្សានឹងជីដូនចាស់ហើយគាត់អត់មានលទ្ធភាពគុតគង់ទៀតទេមានតែពឹងបងប្អូនសាច់ញាតិតែប៉ុណ្ណោះដែរជួយគុតគង់គាត់ហើយជួយជូនគាត់ទៅសាលារៀនហើយបងប្អូនសាច់ញាតិក៏មិនមែនជាអ្នកមានដែរសិតតែជាអ្នកក្រទាំងអស់ហើយស្ថានភាពគ្រួសារដូចបានលើកឡើងអញ្ចឹងគឺស្ថានភាពគ្រួសារគឺពិបាកដោយសារតែអត់មានម្ដាយឪពុកនៅជាមួយអញ្ចឹងអត់មានប្រាក់ចំណូលអីទេប្រចាំខែហើយមានការលំបាកខ្លាំងការលំបាកនៅក្នុងជីវិតហ្នឹងគឺលំបាកខ្លាំងជាងពេញដទៃទៀតដោយសារគាត់ធ្វើការចំណាយទៅលើអូនទៅរៀនហើយរងថ្ងៃហ្នឹងអូនចាយលើគេខ្លះអូនធ្វើការទិញនំធ្វើការទិញសភៅធ្វើការបង់គ្រូអញ្ចឹងដោយសារនៅសាលារដ្ឋ